ៀបច្រាំងចាំងកាមរះស្នៃកូលាបរីថ្មីកវៃផ្លាំងផ្លឹកអោស្រុកក្រឆ្មាលោផាសំខឹកតែរៀមចាប់ផ្លឹកតែកូលាបស្រីហើយចង់ស្គាល់ម្ចាស់កងបុប្ផាដាក់ដួងចន្ទាចង់ទេរាល់ថ្ងៃលោកសួរអ្នកស្រុកចង់ដឹងចិត្តថ្លៃក្រែងស្រស់ច្រណៃប្រណៃស្នេហាញាតថៅភូមិផងរាំងទាំងមកសោប្រាប់ថាអូនល្អបងលាក់គ្នាសាទទាំងសំផស់ល្អទាំងចរិយាកូលាបក្រូចឆ្មាបងសំថ្នមបៃស្គាល់ហើយញញឹមសង្ឃឹមក្នុងចិត្តរៀបរាប់រឿងពិតឲ្យម៉ែជួលស្ដីដនដឹងយកអូនជាគូមេត្រីរួមរស់លុកស័យជាគូវាសនាភូមិផងរាំងទាំងស្មោះសរប្រាប់ថាអូនល្អបងលាក់គ្នាស្អាតទាំងសំផស់ល្អទាំងចរិយាគូលាបក្រូចឆ្មាបងសំថ្នមបៃស្គាល់ហើយញញឹមសង្ឃឹមក្នុងចិត្តជាប្រាប់រឿងពិតឲ្យម៉ែជួលស្ដីនំដឹងយកអូនជាគូមេត្រីរួមរស់លុកស័យជាគូវាសនា